សូចឹងនៅក្នុងវីដេអូនេះគឺខ្ញុំយក Dead Quasicoro ជាមួយនឹងស្អីគេឈ្មោះ Flick បាត់កងានតែខ្ញុំហៅតែកងានចឹងបានហើយហ្នឹងហើយអូខេចឹងខ្ញុំយកប៉ុណ្ណឹងទៅហើយយើងដាក់កងានទៅមុនLanker Stadium អានេះវាបានលបឿនលឿនប៉ុន្តែវាខ្សោយនេះវិញចាំមើលខ្ញុំអាចនឹងបដូរបេបលេតវាវិញណាហ្នឹងហើយរោវេវាព្រោះស្អីវាមានបេបលេតមកវាមួយទៀតវាមានអាចបដូរកលៈវាបានប៉ុន្តែតោះដោះអានឹងចេញសិនហ្នឹងហើយអញ្ចឹងយើងត្រូវចាំថានៅពេលដែលវាជា attack ហើយនេះវា defend នៅកណ្ដាលអញ្ចឹងគឺអាចបុកគ្នាបានទេណាព្រោះស្អីattack គឺចាញ់ defend និយាយតែស្រង់ឲ្យយល់ស្ដាយយល់ក៏ឲ្យយល់ណាអញ្ចឹង attack គឺតែតែចាញ់ defend តែព្រោះស្អី defend វានៅកណ្ដាលចេះហើយ attack គឺទៅវិលរហូតដល់ពេលវិលទៅវាមិនអស់ stamina អញ្ចឹងវាអស់ល្បឿនកម្លាំងវាអញ្ចឹងវាលេងវាចាញ់ហើយណាហ្នឹងហើយអញ្ចឹងអានេះប្រហែលខ្ញុំដូរវាវិញឬក៏ដូរក្បាលវាវិញទៅណាអញ្ចឹងយើងចង់ឲ្យកងានទៅជា attack វិញអូខេយើងដូរតែជើងក្បាលវាអញ្ចឹងមកយើងដូរក្បាលវាមកជប់ខ្ញុំដាក់ឲ្យត្រូវសិនអូខេយើងដាក់នេះចូលដាក់ជើងវាចឹងមកអូខេអញ្ចឹងយើងដាក់ចឹងមកណាហើយយើងមូវាទៅអូខេអញ្ចឹងវាទៅជា attack ដូចគ្នាអញ្ចឹងខ្ញុំដាក់ទៅមុនមកអូអានេះយើងត្រូវការ2ណាដៃខ្ញុំពិបាកលេងដៃហ្នឹងអញ្ចឹងយើងមានអីក្រៅពីដងដៃពីរទៅស្រួលជាងព្រោះស្អីវាប្រភាកគ្នាដៃហ្នឹងមិនពិបាកខ្ញុំដាក់ទៅមុនកងានទៅតាមក្រោយអញ្ចឹងក៏បានដែរអូខេ1 2 3នៅតែអស់លឿនណាគេលោខ្ញុំវិលវាអត់ដល់ចាំមើលខ្ញុំសាក់ម្ដងទៀតសិនខ្ញុំសាកម្ដងទៀតដាក់កងាននៅអាម៉ាស៊ីនខូចនេះទៅម៉ាស៊ីនអាលងខ្សែអូខេ1 2 3អូយយ៉ាដូច Dead Quasicoro លយហ្នឹងហើយអានេះនិយាយរួមទៅគឺអែមណាអែមខ្លាំងសាកម្ដងទៀត1 2 3ខ្ញុំគិតថាមកពីម៉ាស៊ីនដែរអាចនឹងមកពីម៉ាស៊ីនតាលងខូចគឺនេះហើយអូខេម្ដងទៀតណា1 2 3អូខេម្ដងចឹងមើលវាបុកគ្នាទៅវាជឿមានអីទេណាដូចមិញអាមិញបានខ្លាំងហ្នឹងហើយចាំមើលខ្ញុំសាកលេងម្ដងមួយសិនអូខេហ្នឹងហើយនេះគឺចាញ់វិញណាចឹងខ្ញុំសាកដាក់ម្ដងមួយសិនLanker Stadium វាអត់បុកតែពេលវាអត់បុកទៅវានេះអូវល់ខ្លាំងណាស់អានេះបើសិនជាលេងអាថាក់គឺសាហាវហ្មងហ្នឹងហើយបុកទៀតតែម្ដងជាមួយខ្ញុំអាចសាច់យក AC មកបុកមើលសិនណាអូខេអត់ទេណាអញ្ចឹងមួយគឺខ្ញុំត្រូវដូរក្បាលវាសិនដូរវាដែកវាអូខេអាហ្នឹងដឹងដូរអាថាក់ណាក្បាលវាអញ្ចឹងវាអាថាក់ណាយើងមើលខ្លួនឯងទៅក្បាលអាថាក់អញ្ចឹងយើងដូរមកចេះវិញណាដូរបច្ច្រាស់វិញមកឃើញទេហើយឃើញអាហ្នឹង2កង់ចេះមកណា Dead Quasicoro ល្អណាបើអ្នកទាំងអស់គ្នាទិញគឺល្អសម្រាប់ចង់លេងបែប attack ផង defend ផងឬក៏អីផងហ្នឹងទៅវាលយអូខេម្ដងទៀត
កងានទៅមុនយើងលេខឲ្យគ្រប់ type របស់វាទាំងអស់អានេះរត់តែខ្លាំងទៀតខ្លាំងទៅហើយយើងសាកម្ដងទៀតកងានម្ដងទៀតអូកម្លាំងខ្លាំងអូខេម្ដងទៀតអូនៅកណ្ដាលជាមួយគ្នាហើយទេដូចជាអត់អីទេមើលកងានទុកជាប់អត់ជាមួយខ្ញុំដូរម៉ូតមកដើមវិញជាមួយតែវាទុកជាប់អត់ទេយ៉ាអីយ៉ាដែលកូសកូរ៉ូចាញ់ណាហ្នឹងហើយជាមួយខ្ញុំដូរក្បាលម៉ូតវិញទេធម្មតាវល់ចឹងទៅដងទៀតណាកងានទៅមុនតដែរទៅឡើងគឺស្តេឌៀមហ្មងនៅតែអត់ឈ្នះទេខ្ញុំគិតថាអត់ឈ្នះព្រោះអានៅវាទៅជាថាកានេះ defend នៅកណ្ដាលយូរបានយូរចេះហើយមិនអាចទៅឈ្នះបានទេហ្នឹងហើយ៉ាសូនអញ្ចឹងកងានយើងគឺទទួលបានជ័យលាភីហ្នឹងហើយបើសិនជា Deck Cosgoro គឺប្រកួតតែបើសិនជាចៃដន្យអីក្នុងមួយចំណោមមិញដែលថាយើងដូរម៉ូតឬក៏យើងមិនទាន់ដូរអីយើងអាចមកមានក្បួនខ្នាតបុកវារឿងខ្លាំងជាងហ្នឹងអូខេយើងអាចបុកទៅគឺវានឹងបុកអា Deck Cosgoro អាកងានគឺចាញ់មកអានេះគឺអាចបុកកងានចេញបាននៅពេលដែលវាមានក្បួនខ្នាតរបស់វាបុកឲ្យត្រឹមត្រូវអញ្ចឹងណាយ៉ាសូអញ្ចឹងវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេ